យាមបណ្រឹងហើយនឹងពឹងឲ្យវាមាំកុំឲ្យទន់តែកាលណាតែទន់គេអាចខាត់ឬក៏គេអាចវាយបហាមកលើយើងវិញបានគ្នានៅក្នុង YouTube អញ្ចឹងខ្ញុំបាទថាក្តាប់ដៃតែនេះគឺចេញវីដេអូមកគឺចង់បង្ហាញក៏ដូចជាចង់ហាត់កាន់ប្រមាណបងប្អូនគ្នាដែលគាត់ស្រឡាញ់ក្បាច់គុនបុកកដោស្រឡាញ់ក្បាច់គុនខ្មែរបុរាណស្រឡាញ់វប្បធម៌ស្រឡាញ់ជាតិស្រឡាញ់កេរមរតកដូនតាអញ្ចឹងបងប្អូនបើស្រឡាញ់ហើយគឺក្នុងវីដេអូនេះសម្រាប់បងប្អូនដែលជាអ្នកចង់ចេះក្បាច់គុនបងប្អូនអាចមើលបានអាចរៀនបានអាចហាត់បានអាចមើលបានអាចយកទៅអនុវត្តបានទាក់ទងទៅនឹងមូលដ្ឋានគ្រឹះដំបូងគឺហាត់ឃុំ render បងប្អូនអរគ្នាបើយើងអត់ចេះឃុំក៏ពិបាកដែរចាំមើលដំបូងគឺលើដៃប្រណំហើយទៀតដៃឃុំមួយដើម្បីជានិមិត្តសញ្ញាដើម្បីឲ្យខ្លួនឯងត្រៀមហើយនេះគឺជាຂະຫນាតឃុំបងប្អូនຂະຫນាតឃុំគឺຂະຫນាតទី1គឺយើងឃុំបាត់មាត់ຂະຫນាតទី2គឺយើងបាត់ចើមឲ្យដល់ចើមយើងហើយឲ្យចំកណ្ដាលចើមនេះចំកណ្ដាលនេះឃើញហ្នឹងបងប្អូនហើយជើងរបស់យើងគឺត្រូវមានចំហអ្វីដែលហៅថាចំហហ្នឹងគឺធ្វើម៉េចយើងអយក្បាលជង្គង់យើងនឹងចុចជាមួយនឹងបាតជើងដើម្បីឲ្យវាពឹងដើម្បីឲ្យវាមានចំហមាំរឹងអញ្ចឹងអរគ្នាគឺត្រូវទៅស្របគ្នានេះដៃនិងជើងគឺត្រូវទៅស្របគ្នាហើយដៃនេះគឺយើងនេះអាកដៃនេះអាកណ្ដាប់ដៃនេះគឺយើងឆ្វាយឲ្យចំខ្មងដៃនេះស្មងដៃបងប្អូនឆ្វាយប៉ាប់ឃើញទេបងនេះមើលឆ្វាយទៀតអញ្ចឹងចង្វាក់ជើងហើយនឹងចង្វាក់ដៃរបស់យើងធ្វើម៉េចឲ្យស្របគ្នាបើដៃឆ្វេងជើងឆ្វេងដៃស្ដាំជើងស្ដាំដូចគ្នាអញ្ចឹងបងប្អូននេះអញ្ចឹងដៃដង្ហើមរបស់យើងគឺចាប់ផ្ដើមចេញខ្យល់ដើម្បីឲ្យសូត្រវាបើកនេះបងប្អូនដៃរបស់យើងគឺព្យាយាមបណ្រឹងហើយនឹងពឹងឲ្យវាមាំកុំឲ្យទន់តែកាលណាតែទន់គេអាចខាត់ឬក៏គេអាចវាយបហាមកលើយើងវិញបានអញ្ចឹងបងប្អូននេះបងប្អូនអាចមើលបាននេះទ្វារមួយជំហានវាយលុកគូសត្រូវមានវាយលុកគូសត្រូវយ៉ាងណាបើសិនជាយើងចង់វាយសត្រូវចង់តដៃជាមួយនឹងសត្រូវយើងបោះជើងថយឬក៏យើងបោះជើងទៅមុខបោះជើងទៅមុខគេហៅជំហានវាយលុកឬក៏ទ្វារមួយបោះជំហានទៅក្រោយហ្នឹងគេហៅថាជំហានដកថយឬក៏នឹងជំហានកិច្ចពីសត្រូវហ្នឹងដល់ទៅទៀតដៃបោះវិញបងនេះក្រោយធម្មតា